ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះការមកកាន់ឆានែលសុខសុភ័ក្រអញ្ចឹងទេនៅក្នុងថ្ងៃនេះខ្ញុំចង់មករៀនអ្នកទាំងអស់គ្នាអំពីការដំឡើងនៅកម្មវិធីមួយឈ្មោះថាកម្មវិធី C Cleaner បានកុំឲ្យខាតពេលយូរខ្ញុំចូលទៅដំឡើងតែម្ដងចុចនេះគឺជារូបភាពទាំងស្រុងនៃសោះកម្មវិធី C Cleaner ដើម្បីដំឡើងកម្មវិធី C Cleaner យើងចុច double click នៅលើវា 2 ដងមករួចយើងយកពាក្យថាយេ រួចយកពាក្យថា install โอเคវាកំពុងតែដំណើរការនៃការដំឡើងឥឡូវវាបានដំឡើងរួចរាល់ហើយដើម្បីយើងដាក់កម្មវិធី C Cleaner នេះឲ្យ full license បានយើងចូលមកពាក្យ option ប្រសិនបើលោកអ្នកពុំទាន់បានចុះឈ្មោះនៅត្រង់កន្លែងនេះទេឬក៏មិនទាន់បានដាក់ license key ទេសូមចុចយកពាក្យថា subscribe subscription information ចុចនៅលើពាក្យមករួចយើងយកពាក្យថា register new now new code Okay, នៅ ត្រង់ កន្លែង name នេះ យើង សរសេរ ដាក់ ឈ្មោះ យើង មក ហើយ serial ខ្ញុំ បាន ដាក់ នៅ ខាង ក្រោម video ហើយ ជាមួយ description នៅ ខាង ក្រោម នេះ ប្រសិន បើ លោក អ្នក ចង់ ដំឡើង កម្មវិធី C Cleaner ដាក់ លើ computer របស់ ខ្លួន សូម លោក អ្នក ចុច link ខាង ក្រោម ទៅ ដើម្បី download នៅ license key និង software កម្មវិធី C Cleaner ដែល មាន license ស្រាប់ យើង មិន បាច់ ទៅ ទិញ នាំ ឲ្យ ខាត ប្រាក់ អី ទេ អញ្ចឹង ទេ ដើម្បី យក license key មក ដាក់ យើង ចុច នេះ license key នេះ name យើង ដាក់ ឈ្មោះ របស់ យើង មក កន្លែង register user or your own name នេះ គឺ ជា serial key អញ្ចឹង ទេ យើង គ្រាន់ តែ copy មក control or c រួច យើង មក បើក ចង់ ត្រង់ កន្លែង នេះ យើង ចុច មក Okay, យើង គាត់ ចុច ហើយ យើង ផាស់ មក វា នឹង load ជា column column នេះ ចូល column column ហើយ រួច យក ពាក្យ ថា register មក ជា ការ ស្រេច អញ្ចឹង ទេ មិន មាន អ្វី ច្រើន ទេ ខ្ញុំ គ្រាន់ តែ ចង់ បង្រៀន អំពី ការ ដំឡើង នៃ កម្មវិធី C Cleaner នេះ តែ ប៉ុណ្ណោះ អរគុណ ចំពោះ ការ ទស្សនា នៅ video របស់ យើង ខ្ញុំ សូម ជួយ ចុច subscribe និង like ដើម្បី ទទួល បាន video ថ្មីៗ បន្ថែម ទៀត សូម អរគុណ